ចាជំរាបសួរពុកម៉ែបងប្អូនចាថ្ងៃនេះរៀងងល់បន្តិចហ៎បងប្អូនអើយព្រោះរវល់ការងារចាធ្វើចាហាងហ៎បងប្អូនដើម្បីយើងចាប់ផ្ដើមបើកអាជីវកម្មចាចឹងទៅណាវីមកធ្វើសាច់ក្រកបងប្អូនណាធ្វើដោយខ្លួនឯងចាប្រចាំហាងរបស់ណាវីតែម្ដងចាគឺណាវីធ្វើសាច់ក្រកមានសាច់ក្រកសាច់គោចាមានសាច់ក្រកសាច់ជ្រូកមានងៀតគោងៀតជ្រូកមានខគោមាននិយាយទៅកាទៀវអីមានមួយសេតមានបាយស្រូបបាយមាន់បាយសាច់ជ្រូកអីចឹងទៅបងប្អូនណាចាមានបាយកំងមានខ្វេដោះគោខ្វេតកអីចឹងទៅខ្វេក្តៅតែក្រូចឆ្មាអីមានមួយសេតតែម្ដងបងប្អូនចាបងចាប់ផ្ដើមធ្វើបងប្អូនណាចាជួយទ្រាំទ្រណាវីផងនេះណាវីធ្វើសាច់ក្រកខ្លួនឯងចាអត់ប្រើលាក់ប្រើពណ៌អីទេបើណាវីចង់ដាក់ណាវីដាក់ម្ទេសផ្លោកបងប្អូនណាចាតែនេះណាវីធ្វើសាច់សុទ្ធចាដល់វីដេអូបន្តិចទៀតណាវីដាក់ម្ទេសផ្លោកចាគឺរសជាតិឆ្ងាញ់បងប្អូនអើយញ៉ាំឲ្យលិតដៃតែម្ដងចានេះចឹងណាវីធ្វើលក់ឲ្យបណ្ដាបណ្ដាចាដល់ទៅហាងហើយយើងចាប់ផ្ដើមបើកហើយណាបងប្អូនចាមានគ្រប់មុខតែម្ដងចានេះចឹងជួយទ្រាំទ្រណាវីផងនេះណាវីប្រើដាក់ម្ទេសផ្លោកបងប្អូនចាក្រហមឆ្អិនឆ្អៅអត់ប្រើលាក់ទេបងប្អូនណាចាស្អាតអនាម័យជាចម្បងតែម្ដងបងប្អូនហើយឆ្ងាញ់បងប្អូនណាចាដាក់ហាមុខផ្ទះនេះឆ្ងាញ់ណាស់បងប្អូនអើយយកមកអាំងជាមួយឆ្នាំងអូវិនណាយើងមុននឹងយកមកអាំងយើងដាក់ស្ងោរស្រស់ឲ្យឲ្យយើងនេះសិនបងប្អូនណាចាដើម្បីយើងយកមកអាំងទៅមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំជាមួយជ្រក់ល្ហុងក៏ត្រូវចាជាមួយបាយក្តៅក្តៅឬក៏បាយកកញ៉ាំបាយអស់ទាំងឆ្នាំងតែម្ដងបងប្អូនហើយ smooth ចា the best នេះបងប្អូនឃើញទេចាអស់ទាស់តែម្ដងបងប្អូនអើយចាតិចនិចរបស់ណាវីនឹងគឺប្រចាំតកឲ្យបងប្អូនណាប្រចាំហាងតែម្ដងចានេះមានអាសាច់សុទ្ធមានសាច់លាយ3ជាន់ហើយណាវីមានត្រីកាហែមានអីចឹងទៅចាឆ្ងាញ់ណាស់បងប្អូនអើយញ៉ាំបាយអួរតែម្ដងចានេះនៅបេះតែម្ដងរសជាតិគឺឲ្យអួយហ្មងចាប់មាត់ជីបជីបតែម្ដងបងប្អូនណាចានេះនេះបងប្អូនឃើញទេ the best តែម្ដងចាហើយហានៅមុខផ្ទះបងប្អូនចាថ្ងៃក្តៅល្អទៅយើងហាទៅបងប្អូនណាចានឹងភ្ញៀវកំង3គីឡូចាហើយណាវីធ្វើទុកញ៉ាំខ្លះចឹងទៅចាបងប្អូនវិចចាប់ផ្ញើឲ្យភ្ញៀវកំងថ្មីថ្មីតែម្ដងបងប្អូនកំងភ្លាមស្អែកឡើងបានបានបងប្អូនណាចាវេលុយទូទាត់មកចាអឺតាមចិត្តតាមឆ្ងាយសេវាអញ្ចឹងបងប្អូនចាហើយណាវីធ្វើតពាំងជ្រក់តែម្ដងនេះបងប្អូនឃើញទេតពាំងជ្រក់ហ្នឹងតើតែកំងបានណាវីធ្វើបងប្អូនណាចាអត់អាចធ្វើទុកបានទេចាកំងវេលុយចា chat ចូល page អញ្ចឹងណាវីមិនតែប៉ុណ្ណេះទេជម្រាបលាជួបណាវី។